អារូបភាពមិនមិនសំខាន់អាចសំឡេងហ្នឹងហ្មងអញស្ដាប់លឺក្តុកក្តួលអារម្មណ៍អាចចេះគិតគេហ្នឹងថាអត់ដឹងវាអារម្មណ៍គេបងតើអូនឯងថាបងមានប្រពន្ធហើយបងឲ្យដូចប្រុសគេដតៃឯងគេស្រឡាញ់ស្រីឯងអូគេកុហកសិតថាអូបងនៅកំឡោះនៅលីវលាក់បងថាមានប្រពន្ធគឺមានប្រពន្ធប៉ុន្តែគ្រាន់តែសម្រាប់តែលុយកាក់អញ្ចឹងមិនឯងម្នាក់ទៀតអត់បញ្ហារឿងមួយទូតែសម្រាប់បងឯងធ្វើមកខ្សែកកវលជាងឡានមកកាផ្លេព្រោះអីប្រពន្ធបងរស់ស៊ីផ្សេងបងរស់ស៊ីផ្សេងអត់មានពាក់ព័ន្ធទេលុយកាក់ចែកដាច់អាហ្នឹងគេថាជំនួយឥតសំឡងនិយាយត្រូវបងជួយគេគេយកវិញយកវិញទេបើជួយខ្ញុំយកវិញមិនថាអីទៅវិញគាត់និយាយមិនមិននិយាយមែនណាណៃកុំមាត់កុំកល់ទៅនៅឲ្យបងគាត់សុបាយចឹងទៅណាត់គាត់យល់ទេកុំមាត់ឲ្យសោះរឿងអីក៏ដោយបងរឿងខ្ញុំមិនចេះច្វេះច្វួយរឿងគេទេធ្វើមិនធ្វើឲ្យបានសោះអូនៅណាបងនៅណាបងចេញមកបងណានេះអីមកទៀតហើយបាក់ហើយណាប្រាប់ខ្ញុំថាទៅណាទៅខែនេះទៅធ្វើការឃើញទេឃើញមកអង្គុយស៊ីអីអោបស្រីចឹងហ៎ហើយទាំងកណ្ដាលថ្ងៃនេះអត់ចេះខ្មាស់គេខ្មាស់អីទេហ៎នាំព្រៃចេញមកវិញបងអាប្តីខ្ញុំវារត់ទៅខាងណោះអឺហើយអាប្តីបែរនឹងវារត់ទៅខាងណាអើប្តីបងរត់ទៅខាងណាណាបងលបងគួរណាវារត់ទៅណាមិនរត់ទេអោមកព្រៃលបងឆាប់ចេញមកសារភាពព្រៀមតាអញទៅណាទៅងន់ហើយចេញមកព្រៀមអឺសំតោះផងណាភៀវកិត្តិយសទាំងអស់គ្នាចាអត់អីទេហូបអីធម្មតាចាខ្ញុំមកថ្ងៃនេះគឺមកវាយតាប្តីខ្ញុំទេវាខូចពេកចាដើរលេងដល់អីមានស្រីមានញីអាលើចេញមកភៀវណាខ្ញុំរត់ពីមួយដល់បីបានមិនចេញមកទេធ្ងន់ហើយមួយពីរពីរណាបីមកហាងហេអូនមកហាងមកចេះបាត់មិនហ៎ហាងកន្លែងកន្លែងបងរស៊ីខ្ញុំតែចាយហាងចិត្តតែមកបတ်ហាងខ្ញុំមិនខ្លែងរស៊ីភៀវសិតអ្នកតូចអ្នកធំមកមានអ្នកគ្រោះសិតអ្នកមានអត់ញីមានភៀវបងភៀវប្តីអត់អីសិតភៀវបងអត់យាយរឿងបတ်ហាងមិនអត់ណាមួយថ្ងៃមួយថ្ងៃចំណេញ4 500 1000ដុល្លារនេះលុយបတ်ហាងស្អែកចាំលក់ហែកចាំស្អែកចាំស៊ីភៀវបတ်ហាងបတ်មកបတ်ផ្លែតចាបတ်តែផ្លែតបတ်ហ្មងឆ្ងល់ហេតុអីបានព្រមឯងដឹងពួកឯងហ្នឹងតើមកអត់ជិះបូចអូពុននំមែនគ្នាវាមកថ្ងៃហ្នឹងភូតគេហ្នឹងប្រាប់គេត្រង់ណាគេថាស្អីកុហកគេស្អីថាពួកកុហកគេហ្នឹងតាមកមិនអ្ហាមិនមែនលោកគ្រូអស័យទៅនឹងគ្រូអស័យចេញដល់អ្នកដល់អ្នកបត់កអីគេនេះអូទលីទលីណាបូចអូណៃណៃនេះបងនិយាយថានារីនារីក្នុងហាងម៉ែប្រហែលអ្នកទាំងអស់5 5អ្នកអ่ะពួក5អ្នកដើរត្រង់ហើយហើយចុះ2អ្នកនេះមកពីណាអា2អ្នកហ្នឹងប្តីអូនឯងហ្នឹងហើយអេមកវិញព្រះអត់ទៅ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 